សួស្តីបងប្អូនទាំងអស់គ្នាសុខសប្បាយជាទេឥឡូវនេះខ្ញុំនឹងនាំអារម្មណ៍បងប្អូនទៅទស្សនានៅវីដេអូមួយដែលប្លែកជាងរាល់ដងហើយវីដេអូមួយនេះគឺយើងធ្វើដំណើរឆ្លងទន្លេហើយទន្លេមួយនោះគឺទន្លេមេគង្គដែលជាទន្លេល្បីមួយនៅក្នុងពិភពលោកផងដែរហើយអ្វីដែលពិសេសនោះចំណុចដែលយើងត្រូវឆ្លងគឺជាចំណុចប្រសពគ្នារវាងទន្លេទាំង4ជួបគ្នាដែលយើងហៅថាទន្លេចតុមុខនៅមុខព្រះបរមរាជវាំងនេះឯង Let's go. No, con. Papa, Anaka. ឥ
tới ná cái cái chiếc đường cái chiếc đường cái gậy nó hai video បន្តទៀតនេះគឺយើងធ្វើដំណើរទៅលេងវត្តមួយនៅទីជនបទដែលវត្តនោះមានឈ្មោះថាវត្តតាំងថ្លុកឃើញថាទេសភាពនៃទីនោះស្អាតក៏ថតជាវីដេអូដើម្បីចែកជូនបងប្អូនទស្សនាកម្សាន្តសូមបងប្អូនទស្សនាវីដេអូនេះទាំងអស់គ្នាkỳ nướng xay chi hề វីដេអូរបស់យើងក៏បានដល់ទីបញ្ចប់ល្មមឃើញថាវីដេអូមួយនេះមានទាំងសកម្មភាព
ធ្វើដំណើរក្នុងក្រុងផងនិងដំណើរកម្សាន្តទៅទីជនបទផងដែរហើយក៏សូមអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូមួយនេះសូមកុំភ្លេចចុច Subscribe នៅ Channel របស់យើងដើម្បីទទួលបាននូវវីដេអូដំណើរកម្សាន្តផ្សេងៗទៀតសូមអរគុណសូមជម្រាបលា